នុងឃុំពីមឆ្កោកខេត្តកំពង់ឆ្នាំងបានត្រឹមតែធ្វើល្អមើលតែប៉ុណ្ណោះប្រភពពីប្រជាពលរដ្ឋនៅក្នុងភូមិក្បាលកន្លងឃុំពីមឆ្កោកស្រុកជលគិរីខេត្តកំពង់ឆ្នាំងបានឲ្យដឹងថាប្រតិបត្តិការរបស់មន្ត្រីរដ្ឋបាលជលផលនិងសមត្ថកិច្ចពាក់ព័ន្ធនៅក្នុងការបង្ក្រាបបទល្មើសនេសាទប្រាក់ឧបករណ៍ខុសច្បាប់នៅក្នុងអតីតដីឡូនៅក្នុងអតីតឡូនេសាទលេខ10ពេនិងតំបន់អភិរក្សលេខ7ពេកាលពីពេលថ្មីៗនេះបានត្រឹមតែធ្វើឲ្យល្អមើលតែប៉ុណ្ណោះដោយហេតុថាក្នុងការបង្ក្រាបនោះក្រុមអ្នកប្រព្រឹត្តបទល្មើសអាចគេចផុតពីសំណាញ់ច្បាប់យ៉ាងស្រួលស្រួលហើយមន្ត្រីជំនាញនិងមន្ត្រីសមត្ថកិច្ចពាក់ព័ន្ធបានត្រឹមតែរឹបអូសយកឧបករណ៍នេសាទខុសច្បាប់ដែលជាវត្ថុតាងទៅកំទេចចោលបង្ហាញស្នាដៃដូច្នេះហើយទើបប្រជានេសាទនៅក្នុងឃុំពុំពីមឆ្កោកស្រុកជលគិរីនៃខេត្តកំពង់ឆ្នាំងអំពាវនាវឲ្យលោកអេងជាសានអេងជាសានអគ្គនាយករដ្ឋបាលជលផលចាត់វិធានការទប់ស្កាត់បទល្មើសនេសាទប្រើប្រាស់ឧបករណ៍ខុសច្បាប់នៅក្នុងមូលដ្ឋានពួកគាត់ជាបន្តទៅមិនរួចទេពីព្រោះលោកអេងជាសាននឹងដូចជាមិនដែលមានសកម្មភាពឬក៏ដំណោះស្រាយអ្វីជូនដល់ជាតិឲ្យបានល្អប្រសើរទេអាបញ្ហាតាក់ទងទៅនឹងការនេសាទខុសច្បាប់អីផ្សេងផ្សេងនៅតែបន្តកើតមានដដែលដោយសារអីដាក់តផែនការក៏ប៉ុន្តែមិនសូវបានត្រួតពិនិត្យតាមដានមើលមន្ត្រីក្រមអបាទរបស់ខ្លួនធ្វើការអានឹងហើយបានជាបញ្ហានៅតែជាបញ្ហាពេកខ្លះអារាប់រយម៉ែត្ររាប់ម៉ឺនម៉ែត្ររាប់ពាន់ម៉ែត្រនោះគឺអត់ទៅចាប់ទេមកចាប់បងប្អូនប្រជាកសិករដាក់គ្រាន់តែចិញ្ចឹមគ្រួសារចិញ្ចឹមកាពះចិញ្ចឹមឆ្នាំប្រចាំថ្ងៃទៅវិញយកទៅដុតកំទេចចោលលោកបង្ហាញស្នាដៃបង្ហោះឲ្យបង្ហោះទៀតក្នុងបណ្ដាញសង្គមអានេះហើយដែលជាចំណុចធ្វើឲ្យកម្ពុជារបស់យើងកាន់តែខ្វាត់ខ្សោយនៅធនធានមច្ឆាបាទអញ្ចឹងអស់លោកមន្ត្រីពាក់ព័ន្ធគួរតែពិចារណាវិញទៅបាទឬក៏អស់លោកគិតថាអេខ្ញុំមិនទៅចាប់អារម្មណ៍អីជាមួយនឹងត្រីអីអស់ទាំងនឹងទេបាទមច្ឆាអីទាំងអស់ហ្នឹងឯងពួកខ្ញុំស៊ីសាច់គោអាហ្នឹងវាជាបញ្ហាណាអរគុណទស្សនិកជនសម្រាប់បន្តិចសិនពួកនៅវគ្គក្រោយយើងនឹងធ្វើការបញ្ជាក់បន្ថែមជូនដល់ទស្សនិកជនបន្ថែមទៀតបាទ